បាទសូមអនុញ្ញាតគ្រប់ជំរាបសួរប្រិមិត្តក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីបាទសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទសូមលើកយកនៅអន្តរបទព័ត៌មានថ្មីមួយទៀតបាទមកជំរាបជូនប្រិមិត្តពុកម៉ែបងប្អូនបានទស្សនានិងស្ដាប់ជាមួយខ្ញុំបាទបាទដែលអន្តរបទព័ត៌មាននេះដែរមានចំណងជើងថាសូមបងប្អូនប្រុងប្រយ័ត្នក្មេងស្រីដែលបាត់ខ្លួននោះត្រូវបានស្ត្រីម្នាក់លបួងយកនាងទៅដោះគ្រឿងអលង្ការអស់ពីខ្លួនបាទតោះប្រិមិត្តអរគុណបាទយើងវិលមកតាមដានក្រុមសាននេះព័ត៌មានតទៅទៅនឹងរឿងរ៉ាវរបស់ក្មេងស្រីម្នាក់នេះទាំងអស់គ្នាតែម្ដងមកកាលពីថ្ងៃម្សិលមិញនេះមានក្មេងស្រីម្នាក់គួរឲ្យអាណិតដែលវិទ្យុ ABC បានធ្វើការប្រកាសស្វែងរកសាច់ញាតិរបស់ក្មួយស្រីដែលមានឈ្មោះថាសីពេជ្របាទអាយុ8ឆ្នាំតាំងពីវេលាម៉ោង10ព្រឹកថ្ងៃទី22ខែកុម្ភៈឆ្នាំ2020ហើយនៅពេលនេះក្មេងស្រីដែលបានបាក់ខ្លួននោះបានរកឃើញវិញហើយនៅក្បែរបាទនៅជិតចំណតរថយន្តពេទ្យពិភពក្រុងរាជធានីភ្នំពេញដោយមានការបាទបាទសំទោសផងដោយមានជនខិលខូចម្នាក់លបងក្មួយស្រីយកទៅដោះគ្រឿងអលង្ការអស់ពីខ្លួនបើយោងតាមគណនី Facebook មួយមានឈ្មោះថាមៃហេងបាទបានបង្ហោះសារក្មួយស្រីដែលបានបាត់ខ្លួនខាងលើនេះរកឃើញវិញហើយនៅជិតចំណតរថយន្តពេទ្យពិភពក្រុងរាជធានីភ្នំពេញដោយសារមូលហេតុបាទមានស្ត្រីវ័យចំណាស់ម្នាក់បានបបួលក្មួយស្រីប្រាប់ថាទៅយកអំណោយបាទដូចជាកង់និងសៀវភៅរួចក៏បណ្ដើក្មួយស្រីយកទៅទម្លាក់ជិតមន្ទីរពេទ្យបាទពិភពក្រុងតែម្ដងហើយក៏បានប្រាប់ក្មួយស្រីឲ្យដោះខ្សែដៃបាទខ្សែកនិងកវិលចេញទើបគេចែកអំណោយឲ្យនេះហើយជាមេរៀនមកសម្រាប់មេដាបៃដាទាំងអស់សូមឲ្យមានការប្រុងប្រយ័ត្នកុំឲ្យបាត់ដូចករណីខាងលើនេះបាទជាចុងក្រោយក៏សូមអរគុណដល់វិទ្យុ ABC ដែលបានបាទផ្សព្វផ្សាយសមត្ថកិច្ចក្នុងមូលដ្ឋានកំឡុងប៉ុស7មករានិងបងប្អូនដែលជួយ Share បាទយើងខ្ញុំសូមអរគុណសម្រាប់ការ Share របស់បងប្អូនបាទអញ្ចឹងសម្រាប់បាត់ព័ត៌មាននេះបាទខ្ញុំបាទក៏សូមជម្រាបជូនត្រឹមតែប៉ុណ្ណេះបាទនេះគឺជាមេរៀនក៏ដូចជាបទពិសោធន៍បាទសម្រាប់ប្រិមិត្តពុកម៉ែបងប្អូនដែលមានកូនតូចតូចបាទកុំឲ្យមានករណីបាត់បែបនេះកើតឡើងចំពោះកូនកូនលោកអ្នកបាទអញ្ចឹងបាទសម្រាប់អត្ថបទព័ត៌មាននេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះអរគុណសូមគោរពលា